បាទសូមជម្រាបសួរសាធិថ្មីហើយនឹងសូមធ្វើការស្វាគមន៍ការមកកាននៅខេហ៉ាស្ទុំប៊ើមួយនៅថ្ងៃនេះហើយថ្ងៃនេះសូមធ្វើការចែកជែកលេងជាមួយនឹងបងប្អូនតាក់ទងទៅនឹងប្រធានប័ត្រមួយដែលខ្ញុំបានដកស្រង់ចេញពី Quote ជាភាសាអង់គ្លេសដែលគេនិយាយថា The only person that care about your hope and dream is you and the only person that is going to make them happen is you but នៅក្នុងអត្ថន័យជា camera phisa នេះគឺគេចង់និយាយថាមនុស្សតែមួយគត់ដែលអាចធ្វើខ្វល់ខ្វាយទៅនឹងក្តីសុម៉ៃហើយនឹងក្តីសង្ឃឹមរបស់នេះគឺខ្លួនយើងមានមនុស្សតែម្នាក់ទេដែលអាចធ្វើវាឲ្យកើតឡើងគឺខ្លួនយើងនៅក្នុងន័យនេះ គឺគេចង់ផ្ដោលពញ្ញុលឲ្យយើងថាអឺខ្លួនទីពឹងខ្លួនដែលអឺជាអត្តន័យដែលយើងតែងតែជួបជិរួយរួយហើយថាខ្លួនជាទីពឹងពឹងខ្លួនប៉ុន្តែជាទូទៅមនុស្សយើងភាកច្រើនគឺតែងតែភ្លេចនិងពំបានគិតនៅចំណុចមួយនឹងក៏តែងតែគិតថានាកដតីអឺក ជាជួយយើងតាមរយៈការជួយពីបងបងអូនណាហើយពុកម្ដាយហើយញាតជិតខាងហើយនិងសង្គមជាតិអញ្ចឹងហើយបានតែងតែលើមនុស្សយើងតែងតែត្រូវត្អូញត្អែទៅលើស្ថានភាពជាក់ស្ដែងនេះថាចង់ឲ្យរដ្ឋាភិបាលធ្វើអញ្ចេះឬក៏ធ្វើអញ្ចោះអាហ្នឹងវាជាទូទៅគឺឆ្លាប់ឃើញអញ្ចឹងបាទទាំងខ្ញុំទាំងគេហើយខ្ញុំឆ្លាប់បានជួបអញ្ចឹងដែរ ប៉ុន្តែនៅចំណុចត្រង់ហ្នឹងគឺសុំកែប្រែមកវិញដោយជាភាសាកាត់បាននិយាយថាអឺមនុស្សដែលអាចខ្វល់ខ្វាយពីក្តីសម័យនិងក្តីសង្គមរបស់អឺយើងហ្នឹងគឺខ្លួនយើងផ្ទាល់ហើយរឿងដែលចងកើតឡើងដែលយើងត្រូវធ្វើគឺក៏រឿងខ្លួនយើងដែរបាទអញ្ចឹងយើងគួរឈប់គិត ទៅលើខាងក្រៅពេលខ្លះយើងគិតតម្ដល់ខាងក្រៅអាងតែគេជួយបាទយើងផ្លិចគិតពីកសាងនៅសមត្ថភាពពេលខ្លះជំនួយជួយខ្លះយើងអាចផ្លិចភ្លៀងខ្លួនឯងធ្វើឲ្យយើងនឹងអាងតែស្រួលពេកបាទអាងតែស្រួលពេកធ្វើឲ្យយើងឈប់គិតទៅលើភាពអតស៊ូនិងភាពគេហៅថា កសាងនូវសមត្ថភាពនៅក្នុងការដោះស្រាយទៅលើបញ្ហាស្ថានភាពជាក់ស្ដែងនៅក្នុងជីវិតអីចឹងទៅអានឹងដោយសារការជួយច្រើនពេកបាទអញ្ចឹងទោះបីជាគេជួយយើងយ៉ាងណាក៏ដោយក៏មានរឿងមួយចំនួនគឺมันអាចដូចដែលយើងជួយខ្លួនឯងនោះទេបាទអញ្ចឹងបានយើងត្រូវតែកសាងសមត្ថភាពនៅក្នុងការជួយខ្លួនឯងដែលជាកត្តាដ៏សំខាន់នៅក្នុងការអភិវឌ្ឍនៅក្នុងការ កសាងនៅទំនាកតំណងតອບសម្បត្តិយើងជាដើមបាទអញ្ចឹងពាក្យថា the only person <coughs> that care about <coughs> your hope and dream is you នេះມັນខុសពីឫសដីព្រះអង្គរបស់បានពោលដែរទេគឺចង់និយាយថាបុគ្គលគ្រប់រូបមានកាមជាទីពឹងបាទ depend to the kama is to want to be in the world but so that in the past we have to keep one is that we have to have sensual activity in the world for example that we have to from uh have to study in the university and so on so that this is to dig out that in the past we have to have sensual activity and sensual activity in the world and so on ដែលយើងអាចចាត់ទុកថាជាសកម្មភាពឬក៏ជាកម្មតែធរប្រេះលោកថាជាកម្មអញ្ចឹងនៅពេលដែលយើងធ្វើអំពើអំពើជាការលះបង់នៅពេលវេលាដើម្បីសិក្សារៀនសូត្រអំពើលះបង់នៅទំនាក់តំណងជាមួយនឹងមនុស្សសង្គមខាងក្រៅដែលយើងមិនចាំបាច់អំពើលះបង់នៅទ្រព្យសម្បត្តិដើម្បីយកទៅចំណាយទៅលើការសិក្សាអីចឹងទៅហើយអំពើនៅក្នុងការកាត់ផ្ដាច់ ទុំអ្នកតំណងនៅក្នុងគ្រួសារដោយយើងផ្ដោតទៅលើការសិក្សារៀនសូត្រទាំងនោះគឺជាអំអម្បើអញ្ចឹងបានភាសាអង់គ្លេសគេនិយាយថាគ្មាននរណាមួយគេមកខ្វល់នៅអវ័យដែលជាក្តីសម័យនិងក្តីសង្ឃឹមរបស់យើងក្រៅពីខ្លួនឯងនោះទេហើយក៏គ្មាននរណាមួយនឹងមកធ្វើវាឲ្យកាត់ឡើងក្រៅពីអ្នកផងដែរបាទអញ្ចឹងខ្ញុំសង្ឃឹមថា អ្នកទាំងគ្នានឹងមានការគិតឬក៏បដូរនៃចាក់ខុកវិស័យនៅក្នុងការគិតទៅលើពឹងផ្អែកទៅលើអ្នកតន្ត្រីប៉ុន្តែខ្ញុំនិយាយយ៉ាងនេះមិនមែនយើងឲ្យកាត់ផ្តាច់ពីទម្រង់តំនងខាងក្រៅទេព្រោះធម្មជាតិមនុស្សយើងវាតែងតែមានការពឹងពាក់គ្នាទៅវិញទៅមក ក៏ប៉ុន្តែសូមយើងស្វែងយល់ឬធ្វើការសិក្សាឲ្យច្បាស់លាស់ថាតើសកម្មភាពណាដែលយើងគួរត្រូវពឹងគេហើយយើងត្រូវតែមាននៅសិក្ដីៀនខ្មាស់ផងដែរនៅពេលដែលយើងពឹងគេច្រើនពេកអញ្ចឹងដើម្បីកុំឲ្យពឹងគេច្រើនពេកគឺយើងត្រូវតែកសាងនិង build up នៅសមត្ថភាពខ្លួនឯងដើម្បីកសាងនៅអ្វីដែលយើងចង់បានដែលជាអាណាចក្រឬក៏ជាពិភពលោករបស់យើងដែលយើងចង់បាន អ៊ីចឹងទៅដែលភាសាអង់គ្លេសហ្នឹងគឺតែងតែនិយាយថា the only person that care about your hope and dream is you and the only person that is going to make them okay. happen is you បាទចំណុចទាំងហ្នឹងគឺសូមបងប្អូនធ្វើការចងចាំហើយនឹងកែប្រែបាទអញ្ចឹងខ្ញុំចន្ទរាខ្ញុំមានតែប៉ុណ្ណឹងក៏សូមលើកដៃខន្តីអភ័យទោសពីចំងាយពីសំណាក់បងប្អូនឬក៏បណ្ឌិតសាស្ត្រាចារ្យបញ្ញវន្តទាំងអស់ ដែលចេះដឹងជាច្រើនហើយបើសិនជាបងប្អូនមាននៅទស្សនៈយ៉ាងណាមួយសូមធ្វើការ comment down នៅក្រោមវីដេអូនេះដើម្បីជាទស្សនៈទី1នៅក្នុងការចែករំលែកនិងអភិវឌ្ឍនៅក្នុងការអឺចំណេះដឹងសម្រាប់ទុនធានមនុស្សយើងទាំងអស់គ្នាបាទអញ្ចឹងខ្ញុំចាន់រ៉ាសូមជម្រាបលាម្ដងទៀតជួបគ្នានៅ ខ្សែវីដេអូក្រោយប៉ុន្តែត្រូវចាំថាអ្វីៗទាំងអស់គឺនៅលើអ្នក Remember that everything is on you not others Thank you អឺ